តុលាការរាជធានីភ្នំពេញបានដោះលែងលោកគឹមសុខាហើយចា៎នៅទីបំផុតសាលាដំបងរាជធានីភ្នំពេញបានចេញដីកាសម្រាប់ដោះលែងលោកគឹមសុខាអតីតប្រធានគណៈបកសង្គ្រោះជាតិឲ្យនៅក្រៅឃុំបណ្ដោះអាសន្ននេះហើយយោងតាមដីការបស់តុលាការដែលបាននៅព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2018នេះពាក់ព័ន្ធនឹងការដោះលែងលោកគឹមសុខានេះផងដែរត្រូវបានប្រពន្ធព័ត៌មានបញ្ជាក់ថាដោយសារបញ្ហាសុខភាពរបស់លោកព្រមទាំងកន្លងមកធ្លាប់មានការស្នើសុំជាច្រើនដងលោកគឹមសុខាបានទៅដល់ផ្ទះរបស់លោកនៅខណ្ឌទួលគោកនៅវេលាម៉ោងប្រមាណ3ព្រឹកនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2018លោកគឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2017ចាពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើក្បត់ជាតិដីកាបង្ក្រាបឲ្យដោះលែងរបស់សាលាដំបងរាជធានីភ្នំពេញបានសរសេរបង្ក្រាបឲ្យបង្គាប់ឲ្យប្រធានមណ្ឌលអប់រំកាយប្រែទី3ម3ដោះលែងជនត្រីចោតឈ្មោះគឹមសុខាភេទប្រុសអាយុ64ឆ្នាំត្រូវបានតំណាងអัยការដាក់ឲ្យស្ថិតនៅក្រោមការពិនិត្យពីបទសន្និតិភាពចាជាមួយបរទេសប្រព្រឹត្តទៅនៅប្រទេសកម្ពុជានិងទីកន្លែងផ្សេងទៀតកាលពីកំឡុងឆ្នាំ1993ដល់ថ្ងៃទី3កញ្ញាឆ្នាំ2017ដោយបទល្មើសប្រមទ័នដែលមានចែងនិងផ្ដន្ទាទោសតាមបទបញ្ញត្តិមាត្រា443ក្រមប្រមទ័ននៃព្រះរាជាណាចក្រកម្ពុជាការចាប់ខ្លួនលោកគឹមសុខាបានធ្វើឡើងបន្ទាប់ពីមានការបែកធ្លាយនៅវីដេអូអំនួតរបស់លោកដែលបានសារភាពអំពីការខុកខិតគ្នាជាប្រព័ន្ធជាមួយបរទេសដើម្បីផ្ដួលរលំរាជរដ្ឋាភិបាលស្របច្បាប់របស់កម្ពុជាដោយមានលំនាំតាមប្រទេសហ្សេប៊ីនិងយូហ្គោស្លាវីដែលរាជរដ្ឋាភិបាលចាត់ទុកថាជាអំពើក្បត់ជាតិលោកគឹមសុខាក៏ត្រូវបានតុលាការបញ្ជូនទៅឃុំក្នុងពន្ធនាគារត្រពាំងថ្លុងខេត្តត្បូងឃ្មុំក្រោមការចោទប្រកាន់ពីបទសន្ធិឌីតិភាពសន្និធិភាពសន្និធិភាពជាមួយបរទេសមាត្រា443នៃក្រមប្រំតនមេធាវីលោកគឹមសុខាច្រានចោលការលើកឡើងថាលោកគឹមសុខាត្រូវឃុំខ្លួនក្នុងផ្ទះការថ្លែងបញ្ជាក់នេះគឺបន្ទាប់ពីមានការលើកឡើងថាលោកគឹមសុខាត្រូវដោះលែងពិតមែនតែត្រូវបានគេឃុំខ្លួននៅក្នុងផ្ទះលោកច័ន្ទចេនមេធាវីលោកគឹមសុខាបានបញ្ជាក់ការពីព្រឹកមិញនេះថាកូនក្តីរបស់លោកគឺមិនមែនត្រូវឃុំខ្លួននៅក្នុងផ្ទះនោះទេព្រោះតុលាការបានចេញដីកាដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នហើយគ្រាន់តែស្ថិតនៅក្រោមការត្រួតពិនិត្យតែប៉ុណ្ណោះមេធាវីរូបនេះបាននិយាយយ៉ាងដូចនេះថាយើងអត់បានឃើញដីការបស់តុលាការសរសេរថាឃុំខ្លួននៅក្នុងផ្ទះនោះទេគ្រាន់តែឃើញយើងឃើញថាមានដីការដោះលែងហើយចំពោះការដោះលែងដោយមូលហេតុអ្វីខ្ញុំមិនធ្វើអត្ថាធិប្បាយទេចា៎បាទរឿងដែលមេធាវីលោកនិយាយហ្នឹងក៏មួយយ៉ាងដែរបាទប៉ុន្តែលោកគេគិតដល់ថ្នាក់មេធាវីលោកអត់គិតថាយ៉ាងម៉េចចា៎នៅក្នុងទេអត់ទៅណាបាទទេក្រោមការត្រួតពិនិត្យរបស់សមត្ថកិច្ចហ្នឹងបាទនៅតែក្នុងឃុំហើយគេហៅថាគុកអត់ជញ្ជាំងប្រហែលជាមេធាវីអត់ដែលឆ្លងចំណន់ពលពតបាទដូចខ្ញុំឆ្លងកាត់បានដឹងថាយើងរស់នៅសេរីនៅលើបាទនៅថានៅលើតំបន់មួយដែលគេឲ្យធ្វើឲ្យដើរតែប៉ុណ្ណោះចង់និយាយថាគេកំណត់បោះប្រវែងបាទអញ្ចឹងលោកមេធាវីទីចេះតែនិយាយឲ្យតែបានហ្មងបាទអរគុណយើងក៏មិនចង់ទៅថាអីឲ្យលោកដែរប៉ុន្តែអ្វីដែលលោកចង់និយាយថាប្រាប់អ្នកសារព័ត៌មាននោះគឺសូមមាននិយាយបានច្បាស់លាស់បន្តិចហើយក្នុងនោះចំណុចបាទរបស់តឡាកាបាទអ្នកដែលបានសរសេរទៅនោះគឺបាទប្រហែលជាគឺអត់បានមើលអក្សរអក្រៅរូបបានត្រឹមត្រូវទេបាទអញ្ចឹងក្នុងនោះក៏មានចំណុចខ្វះខាតដែរហើយខ្ញុំសម្រាប់ TNM បាទតំណាងឲ្យ TNM ទាំងមូលបាទសូមជម្រាបថា
្រីទាំងអស់បងប្អូនជាអ្នកធ្វើការឲ្យរដ្ឋមន្ត្រីទាំងអស់មុននឹងចេញពិនិត្យឲ្យពិនិត្យទៀតបាទម្នាក់ពីរនាក់ឬក៏ទៅ5នាក់អសរាប្រវត្តិអក្រៅវិរុទ្ធទី1ទី1ហ្នឹងគឺឲ្យច្បាស់លាស់ជាពិសេសផ្នែកតឡាការនេះទៀតគឺកាន់តែច្បាស់កាន់តែសុក្រិតទៅទៀតប៉ុន្តែរសេអសរគឺខុសបាទសូមឲ្យគិតឡើងវិញប្រទេសជាតិទាំងមូលបាទតែសេខុសតាមអសរនោះគឺធ្វើឲ្យគេវាយតម្លៃថាចាយើងអន់បាទគ្មានអ្នកចេះដឹងបាទអញ្ចឹងចំណុចទាំងមួយទាំងមួយគឺជាច្បាប់បាទមិនមែនដូចអ្នកកសែតសេទៅអាចខុសឆ្គងតិចតួចអាហ្នឹងគេកែប្រែបានក៏ប៉ុន្តែច្បាប់នេះបោះស្ត្រាវាយត្រាវាខុសបាទតែសេខុសគឺខុសហើយបាទអូទៀតថាដំឡើងបាទចាដំឡៃទៅសេយ៉ាងម៉េចនឹងឲ្យច្បាស់ចាមិនទៅសេដំឡើងទៅសេអសោអសោឲ្យផ្សេងឬទៅសេអសោឲ្យផ្សេងដែលមិនត្រឹមត្រូវនោះទេអញ្ចឹងយើងរិះគន់នេះក្នុងន័យស្ថាបនាដើម្បីឲ្យអ្នកកាន់ច្បាប់ទាំងឡាយគួរតែពិនិត្យមើលណាអ្នកដែលទៅសេអសោវាយអសោឡើងមកមុននឹងចុះលេខាមុននឹងសញ្ញានឹងពិនិត្យបាទចង់ធ្វើ100សន្លឹកក៏ដោយគឺត្រូវតែពិនិត្យមើលឲ្យច្បាស់ច្បាស់ឲ្យសំយោបាទចំណុចនេះបាទច្បាស់ខ្ញុំយកមើលហើយមើលទៀតអស់ពីម្នាក់មើលម្នាក់ទៀតហើយម្នាក់ដែលមើលក្រោយនេះគឺត្រូវតាមដានទាំងអស់គ្នាបាទបញ្ចប់ចុងក្រោយគឺអ្នកណាសម្រេចថាអូខេត្រូវអស់ហើយអត់មានខុសទេអារ៉ាវីរុសសឹមយើងដំឡើងមកបាទសម្រាប់បោះត្រាចុះលេខាបាទចប់មកចំណុចទាំងនេះបាទជាការស្ថាបនារបស់ TNM TV Online បាទអរគុណ